ចាសួស្តីបងប្អូនទាំងគ្នាអ្នកគ្រូចូលមកដល់ការពន្យល់មេរៀនទី1និយមពីទំហំអញ្ចឹងអ្នកគ្រូសូមបងប្អូនជួយប្រកបជាមួយអ្នកគ្រូសិនតាចាប់ផ្ដើមម៉ូអេមេពាក្យនេះណាចាម៉ូអេមេរ៉ូអ៊ីរៀនណូរៀនតូអ៊ីទីនេះយើងអានថាលេខ1ចាអញ្ចឹងកន្លែងនេះអូនអានថាតូអ៊ុំទុំហអ៊ុំហុំចុះអូនអានទុំហុំកន្លែងនេះអូនអានថាការប្រៀបធៀបអញ្ចឹងក៏អាការរកាបចង្រប្រអ៊ីប្រៀបបប្រៀបថយធៀបបធៀបអញ្ចឹងអូនអានតាមនេះគ្រូការប្រៀបធៀបចាអញ្ចឹងអូនឃើញថាអូនឃើញរូបភាពអ្វីខ្លះនៅលើ screen របស់អ្នកគ្រូចាទី1គឺរូបភាពដំរីទី2ជ្រូកទី3គឺកណ្ដោចាអញ្ចឹងអូនឃើញថាដំរីនេះគឺពាក្យថាកន្លែងនេះគឺធំជាងចាធំចូលអ៊ីជាងងជាងកន្លែងនេះគឺជ្រូកនេះតូចជាងតូចចាតូចចូលអ៊ីជាងងជាងកន្លែងនេះគឺអូនឃើញថាកណ្ដុរអញ្ចឹងកណ្ដុរនេះគឺអីគេតូចតូចចាតូចចូលអ៊ីជាងងជាងអញ្ចឹងតូចជាងគេម្ដងទៀតធំជាងតូចជាងគេម្ដងទៀតធំជាងតូចជាងគេ